ជំរាបសួរទៅកាន់បងប្អូនទាំងអស់គ្នាថ្ងៃនេះផងដែរខ្ញុំមានคลิปវីដេអូថ្មីចែកជូនទៅកាន់បងប្អូនទៀតហើយតាក់ទងទៅនឹងប្រធានបទថ្ងៃនេះគឺខ្ញុំលើកយកជាមួយនឹងការសរសេរសំណេរបែបតែងសេចក្តីអញ្ចឹងនៅក្នុងការសរសេរសំណេរតែងសេចក្តីមួយឲ្យបានល្អបងប្អូនត្រូវស្គាល់គ្រឹះវាជាមុនសិនអញ្ចឹងគ្រឹះរបស់តែងសេចក្តីនោះគឺកម្រងតែងរបស់តែងសេចក្តីហើយតែងសេចក្តីវាមានច្រើនប្រភេទអញ្ចឹងថ្ងៃនេះខ្ញុំនិយាយតាក់ទងជាមួយនឹងតែងសេចក្តីបែបអត្ថាធិប្បាយពន្យល់សុទ្ធអញ្ចឹងខ្ញុំនិយាយសរុបជារួមអញ្ចឹងប្រធានតែងសេចក្តីបែបអត្ថាធិប្បាយពន្យល់សុទ្ធនេះវាមានលក្ខណៈច្រើនបែបទៀតប៉ុន្តែខ្ញុំសូមលើកជារួមយកមកនិយាយសិនចាំវីដេអូក្រោយទៀតយើងនឹងនិយាយចំណុចសំខាន់នៃតែងសេចក្តីបែបពន្យល់សុទ្ធនឹងឯងតោះអញ្ចឹងយើងទៅស្គាល់កន្លឹះខ្លះនៃសំណេរបែបអត្ថាធិប្បាយពន្យល់សុទ្ធជាមុនសិនអញ្ចឹងកម្រងតែងរបស់តែងសេចក្តីបែបពន្យល់នេះមាន3ចំណុចសំខាន់អញ្ចឹងអ្នកសិក្សាបងប្អូនឬក៏បងអ្នកសិក្សាគាត់ធ្លាប់ដឹងហើយថាចំណុចសំខាន់3នោះគឺទី1គឺផ្ដើមសេចក្តីហើយទី2គឺយើងនិយាយតាក់ទងទៅនឹងតួសេចក្តីហើយទី3គឺបញ្ចប់សេចក្តីអញ្ចឹងនៅក្នុងផ្ដើមសេចក្តីវាមានចំណុចរាយរងតូចបន្ថែមទៀតអញ្ចឹងនៅក្នុងផ្ដើមសេចក្តីគឺមានលំនាំបញ្ហាមានចំណូលបញ្ហានិងចំណោទបញ្ហាចំណែកឯនៅក្នុងតួសេចក្តីយើងមានឃ្លាបជាប់សេចក្តីយើងមានបំណកស្រាយហើយនិងសរុបសេចក្តីចំណែកឯនៅបញ្ចប់សេចក្តីយើងមានវិតម្លៃប្រធានហើយនិងទស្សនៈតខ្លួនទៅកាន់ប្រធានហ្នឹងនេះហើយគឺជាគ្រឹះនៃតែងសេចក្តីបែបអត្ថាធិប្បាយពន្យល់សុទ្ធកន្លឹះមួយទៀតដើម្បីសរសេរសំណេរបែបហ្នឹងឲ្យបានល្អទាំងអស់គ្នាត្រូវដឹងទៀតថាទី1ទាំងអស់គ្នាត្រូវចេះមើលប្រធានអញ្ចឹងនៅពេលដែលគេដាក់ប្រធានតែងសេចក្តីមកទាំងអស់គ្នាត្រូវអានប្រធាននឹងឲ្យបាន4ទៅ5ដងដើម្បីឲ្យយើងងាយស្រួលនៅក្នុងការយល់ទៅកាន់ប្រធានជាមុនសិនអញ្ចឹងបើកាលណាយើងយល់ប្រធានហើយអ្វីដែលយើងត្រូវធ្វើបន្តគឺយើងត្រូវស្វែងរកពាក្យកន្លឹះដើម្បីយកមកបញ្យល់អញ្ចឹងយើងត្រូវអានច្រំដែរស្វែងរកពាក្យកន្លឹះពាក្យណាដែលយើងគិតថាពិបាកហើយសំខាន់នៅក្នុងប្រធានមួយហ្នឹងដើម្បីយកវាមកបញ្យល់បានន័យថាយើងយកវាមកហែកឲ្យចេញជាសេចក្តីសិនឧទាហរណ៍ថាប្រធានមួយលើកឡើងមកវាមានពាក្យកន្លឹះនៅក្នុងហ្នឹងអញ្ចឹងបើយើងអត់ហែកពាក្យកន្លឹះហ្នឹងទេយើងបញ្យល់តែសេចក្តីទៅមុខអត់កើតទេហ្នឹងហើយតោះយើងតទៅទៀតរឿងទី2អញ្ចឹងបន្ទាប់ពីយើងបញ្យល់ពាក្យកន្លឹះហើយគឺចូលទៅកាន់ឃ្លាបជាប់សេចក្តីហើយអញ្ចឹងឃ្លាបជាប់សេចក្តីគឺទាំងអស់គ្នាខ្ញុំគិតថាចេះហើយអញ្ចឹងយើងខ្លីកាត់ទៅរកបំណកស្រាយខ្ញុំនិយាយតាក់ទងនឹងចំណុចខ្លឹមនៃតែសេចក្តីអញ្ចឹងចំណុចបន្ទាប់ទៀតគឺតាក់ទងនៅចំណុចតួសេចក្តីកន្លែងបំណកស្រាយហ្នឹងអញ្ចឹងបំណកស្រាយគ្នាយើងត្រូវតែរកចំណុចសំខាន់ដើម្បីមកគ្រប់គ្រងប្រធានមួយហ្នឹងអញ្ចឹងអាចំណុចសំខាន់នេះខ្ញុំជឿជាក់ថាវាពិបាករកមែនតើសម្រាប់អ្នកសិក្សាដែលគាត់ជួបប្រទេសណាអញ្ចឹងវាពិបាកគាត់បាក់នៅក្នុងការទៅរកគំនិតណាមួយដើម្បីមកគ្រប់គ្រងប្រធានមួយហ្នឹងឲ្យសមស្របអញ្ចឹងខ្ញុំមានកលឹះតូចមួយដែលខ្ញុំធ្លាប់អនុវត្តជាប្រចាំនៅពេលដែលខ្ញុំសិក្សានៅវិទ្យាល័យអញ្ចឹងគំនិតទី1ដែលខ្ញុំត្រូវធ្វើនោះគឺខ្ញុំអានប្រធានឲ្យយល់ហើយគឺខ្ញុំចាប់ផ្ដើមរកពាក្យកន្លឹះរួចហើយអីដែលខ្ញុំត្រូវធ្វើបន្ទាប់គឺខ្ញុំចោទប្រធានហ្នឹងសួរមកកាន់ខ្លួនឯងខ្ញុំលើកជាឧទាហរណ៍មួយឧទាហរណ៍ថាប្រធានមួយគេដាក់មកថាការសិក្សាមានសារៈសំខាន់ណាស់សម្រាប់យុវជនជំនាន់ក្រោយអញ្ចឹងប្រធានគេដាក់មកថាការសិក្សាមានសារៈសំខាន់ណាស់សម្រាប់យុវជនជំនាន់ក្រោយអញ្ចឹង
ខ្ញុំចាប់ដើមសួរសំណួរហ្នឹងមកកាន់ខ្លួនឯងភ្លាមថាហេតុអីបានជាគេនិយាយថាការសិក្សាមានសារៈសំខាន់សម្រាប់យុវជនជំនាន់ក្រោយខ្ញុំសួរមកកាន់ខ្លួនឯងបន្ទាប់មកខ្ញុំចាប់ផ្ដើមឆ្លើយប្រាប់ខ្លួនឯងម្ដងមួយចំណុចអញ្ចឹងនៅក្នុងប្រធានមួយទាំងអស់គ្នាអាចរកគំនិតសំខាន់ត្រឹមតែ5ទៅ6គំនិតសំខាន់ទៅដើម្បីគ្រប់គ្រងប្រធានរបស់យើងជាងបន្ទាប់ពីទាំងអស់គ្នារកគំនិតសំខាន់បានហើយជំហានដំបូងដែលទាំងអស់គ្នាត្រូវធ្វើនៅក្នុងកំណត់ស្រាយនេះគឺយកគំនិតសំខាន់គោលដែលទាំងអស់គ្នាបានរកឃើញហ្នឹងយកវាមកសរសេរបំបែកទៅជាសេចក្តីអត្ថាធិប្បាយឲ្យបានក្នុងមួយគំនិតសំខាន់យើងអាចសរសេរបាន4ទៅ5បន្ទាត់ដើម្បីបំបែកសេចក្តីហ្នឹងប្រាប់គេថាគំនិតសំខាន់ទី1តែយើងចង់និយាយអំពីអ្វីយើងរៀបរាប់ប្រាប់គេផងយើងគំនិតសំខាន់ទី2ទី3ទី4ទី5គឺយើងធ្វើដូចគ្នាអញ្ចឹងសរសេរវាមករៀបរាប់ប្រាប់គេមកដើម្បីឲ្យគេអានទៅគេយល់ថាគំនិតសំខាន់របស់យើងពិតជាបានគ្រប់គ្រងទៅលើប្រធានបទរបស់យើងមែនចូលទៅដល់កន្លែងសំខាន់មួយទៀតគឺការលើកឧទាហរណ៍អាចតាក់ទងជាមួយសង្គមឬក៏នៅក្នុងអក្សរសិល្ប៍របស់យើងហ្នឹងអញ្ចឹងការលើកឧទាហរណ៍នេះអត់ពិបាកទេទី1គឺទាំងអស់គ្នាត្រូវចេះរឿងឲ្យបានច្រើននៅក្នុងអក្សរសិល្ប៍មិនថាចលនាព្រាហ្មណ៍និយមពុទ្ធនិយមឬក៏ខេមរៈនិយមឬក៏បរទេសនិយមក្តីអញ្ចឹងត្រូវតែចេះរឿងឲ្យបានច្រើនដើម្បីយើងងាយស្រួលនៅក្នុងការយើងលើកវាមកដើម្បីគ្រប់គ្រងគំនិតសំខាន់របស់យើងក៏ដូចជាប្រធានបទរបស់យើងអញ្ចឹងបើយើងអត់ចេះរឿងទេគឺយើងតែងសេចក្តីគឺអត់កើតទេគឺ fail ហើយអញ្ចឹងតើតើយើងចេះរឿងជាមុនសិនបន្ទាប់ពីទាំងអស់គ្នាចេះរឿងរ៉ាវហើយអញ្ចឹងអ្វីដែលយើងត្រូវធ្វើគឺយើងលើកសាច់រឿងហ្នឹងឲ្យតាក់ទងឲ្យអន្តរកម្មគ្នាជាមួយនឹងគំនិតសំខាន់របស់យើងឧទាហរណ៍ថាគំនិតសំខាន់របស់យើងលើកគ្រប់គ្រងថាការសិក្សាវាមានសារៈសំខាន់ខ្លាំងណាស់ដោយសារតែការសិក្សាជួយឲ្យយុវជនចំនួនក្រោយមានការចេះដឹងមានការវិភាគមានការប្រើសតិសម្បញ្ញៈនៅក្នុងសង្គមមានសិលធម៌ល្អលក្ខណៈចឹងទៅអញ្ចឹងកន្លែងហ្នឹងយើងត្រូវលើករឿងណាមកដាក់ដើម្បីឲ្យស៊ីជាមួយនឹងគំនិតសំខាន់របស់យើងអញ្ចឹងយើងក៏លេខទៅមើលរឿងកលាបៃលិនអញ្ចឹងរឿងកលាបៃលិនគឺប្រើបានច្រើនខ្លាំងមែនទែនសម្រាប់តែសេចក្តីគឺពេញនិយមសម្រាប់រឿងកលាបៃលិនអញ្ចឹងសួរថាលើកកន្លែងណាយុវជនចំនួនក្រោយគឺយើងមើលទៅលើតួអង្គចៅចិត្តនឹងឯងតែជាយុវជនចំនួនក្រោយនោះអញ្ចឹងតើចៅចិត្តបានសិក្សារៀនសូត្រទេបានទោះមិនបានច្រើនក៏បានសិក្សារៀនសូត្រដែរអញ្ចឹងវាជួយឲ្យចៅចិត្តខ្លាយទៅជាមនុស្សបែបណានៅពេលដែលគាត់ទទួលបានការអប់រំគាត់ខ្លាយទៅជាមនុស្សម្នាក់ដែលល្អនៅក្នុងសង្គមជាមនុស្សដែលមានសិលធម៌ល្អចេះជួយទុក្ខធុរៈអ្នកដទៃស្មោះត្រង់ខិតខំប្រឹងប្រែងអាហ្នឹងហើយអីដែលខ្ញុំបាននិយាយហ្នឹងគឺយើងត្រូវលើករឿងហ្នឹងដើម្បីមកគ្រប់គ្រងគំនិតសំខាន់របស់យើងក៏ដូចជាប្រធានបទរបស់យើងផងដែរយើងចូលទៅមួយចំណុចទៀតជាងបន្ទាប់ពីយើងបានរកគោលគំនិតសំខាន់គ្រប់គ្រងប្រធានបទរួចហើយដល់វគ្គដែលយើងត្រូវសរុបសេចក្តីហើយអញ្ចឹងនៅក្នុងការសរុបសេចក្តីហ្នឹងបែបម៉េចទាំងអស់គ្នាត្រូវតែមើលអ្វីដែលខ្លួនឯងបានសរសេរពីលើរហូតមកដល់កន្លែងសរុបសេចក្តីហ្នឹងអញ្ចឹងទាំងអស់គ្នាត្រូវសរុបខ្លឹមសារដែលទាំងអស់គ្នាបានសរសេរឡើងវិញមកដាក់នៅក្នុងសរុបសេចក្តីអាច3ទៅ4បន្ទាត់ទេដែលយើងសរុបយកកន្លែងណាសំខាន់យកមកសរសេរអញ្ចឹងបន្ទាប់ពីទាំងអស់គ្នាបានសរុបសេចក្តីហើយយើងចាប់ផ្ដើមចូលទៅដល់បញ្ចប់សេចក្តីហើយអញ្ចឹងបញ្ចប់សេចក្តីតម្រូវឲ្យទាំងអស់គ្នាវាយតម្លៃទៅលើប្រធានមួយហ្នឹងតើប្រធានមួយហ្នឹងបានផ្ដល់អ្វីខ្លះទៅដល់អ្នកសិក្សាឬទៅអ្នកអានឬក៏មនុស្សនៅក្នុងសង្គមបន្ទាប់ពីវាយតម្លៃហើយទាំងអស់គ្នាត្រូវបញ្ចេញទស្សនៈខ្លួនឯងទៅកាន់ប្រធានបទមួយហ្នឹងថាតើប្រធានបទមួយហ្នឹងមានប្រយោជន៍អ្វីខ្លះឬក៏អ្វីដែលទាំងអស់គ្នាយល់ឃើញទៅតាមគំនិតរៀងៗខ្លួនជាងសម្រាប់ប្រធានតែងសេចក្តីមួយឲ្យបានល្អដោយដែលខ្ញុំរៀបរាប់មកខាងលើអញ្ចឹងយើងត្រូវចេះគម្រោងតែងជាមុនសិនបន្ទាប់ពីចេះគម្រោងតែងហើយ
គឺយើងត្រូវអានប្រធាននឹងឲ្យបានច្រើនដងដើម្បីឲ្យយើងយល់ប្រធានឲ្យច្បាស់សិនបានយើងអាចរកពាក្យកលឹះដើម្បីមកបញ្យល់ហើយយើងអាចសរសេរប្រធានបទមួយនឹងបានអញ្ចឹងអានវាច្រំដែរ3 4ដងទៅ5ដងដើម្បីឲ្យយើងច្បាស់ថាប្រធានបទមួយនឹងគេចង់និយាយអំពីអ្វីអញ្ចឹងបើយល់ប្រធានហើយគឺស្រួលខ្លាំងណាស់នៅក្នុងការសរសេរក៏ប៉ុន្តែបងប្អូនត្រូវចាំមួយទៀតបើយើងយល់ប្រធានខុសគឺយើងសរសេរទៅក៏ខុសដែរអញ្ចឹងបានខ្ញុំឲ្យបងប្អូនអានឲ្យបានច្រើនសិនឲ្យយល់ប្រធានឲ្យច្បាស់ថាប្រធាននឹងមានផ្លូវរបស់វាទៅរកអីផ្លូវរបស់វាទៅរកអីអញ្ចឹងបើដឹងផ្លូវហើយគឺយើងស្រួលដើរទេអត់វង្វេងទេដើរទៅចំផ្លូវតែម្ដងបន្ទាប់មកតាក់ទងជាមួយការរកគណិតសំខាន់លើកឧទាហរណ៍ផ្សេងនឹងឯងអានឹងហើយសិតតែកន្លែងខ្លឹមនៅក្នុងតែងសេចក្តីបើបងប្អូនយល់ទាំងអស់ហ្នឹងហើយតែងសេចក្តីបងប្អូននឹងសរសេរបានផុយតែម្ដងអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេអ្វីដែលខ្ញុំបានរៀនអ្វីដែលខ្ញុំបានសិក្សាគឺខ្ញុំបានចែករំលែកទៅកាន់បងប្អូនអស់ហើយយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតដែលខ្ញុំនឹងនិយាយតាក់ទងទៅលើប្រធានបទអត្ថាធិប្បាយបែបពន្យល់ហ្នឹងតើវាមានលក្ខណៈបែបណាខ្លះទៀតអញ្ចឹងអានេះខ្ញុំនិយាយតាក់ទងនឹងសរុបរួមខ្ញុំអត់ទាន់បែងចែកគោលវាទេសរុបរួមសិនអញ្ចឹងបាយអរគុណជំរាបលាយើងនឹងជួបគ្នានៅវីដេអូក្រោយទៀត